ណាទៅតាមប្រាប់បងប្អូនធ្វើការគ្រឿងសម្អាងអីណាវាជាអីនេះក៏មានដែរអូនទៅទីគេអូនទីឯងបងសុំលុយ1ដុល្លារទិញដេរហូបហ្នឹងបងនេះបងសុំលុយ1ដុល្លារទិញទូរីហូបទីអញដែរឃើញណាហើយដាក់សុំគេយ៉ាងម៉េចបាទសុំដល់ចុងភូមិមកបងព្រោះតែរៀនឥឡូវវាថ្លៃពេកតធ្វើគៀសមកទិញយ៉ាងមិនបានហូបបងដាក់គៀសគេតាមភូមិយ៉ាងម៉េចបាទសុំថ្ងៃ1ដុល្លារភូមិទិញរៀនហូបបងនេះប៉ាងមកបានដែរឃើញណាហិចពីកថាពីអីចឹងមកបាទដាក់ទុកដាក់លុយអេមានលុយមានអីណាទេអ្ហាចេះតែមានណាមកគេលុយទិញទៅរៀនទិញហូបមែនមើលនេះហើយអរទេទៅទៅទៅបងមកអត់ឲ្យអត់ខ្ញុំខាយទៅទៀតគេតាមខ្ញុំវិញពីពពកអូនឲ្យដឹងគេទៅរៀនខ្ញុំតាមថតទៅពីមួយបងប្អូនគាត់ទៅទីសោះហ្នឹងអ្នកអានមកបបបបតោះមកដល់ឡាទិញទ្រេនហូបអីអូណាទៅអាចឈប់ដល់1ដុល្លារទិញងាប់ហ៎អូនទៅមានលុយរលុយកាតបញ្ចូលកាតទូរស័ព្ទបានអូឈោកកាតគ្មានណាអូនអើយអើមិនសុំទៅទ្រេនណា1ដុល្លារទេប៊ូ1ដុល្លារទិញទ្រេនហូបងាប់ហ៎4,000សាំងមិនដូចអានេះគឺមកអញមានលុយណាអត់អីបងទៅហ៎ទៅដើរគៀសគ្រប់ភូមិពួកឯងមើលតាំងពីដើរភូមិដល់ចុងភូមិឯងមកឡើងទៅអានេះអស់ចោលមិនមកគៀខ្ញុំដែរមិញហើយមិនតាមបានធំទេសំលុយ1ដុល្លារដល់គៀសលុយតាមគឺត្រេនណាមកនេះចាទីអើយទេអទេអបកកោណាអត់ទេ